នេះជាទីកន្លែងដែលប្រទេសថៃកសាងប្រទាំងសិលាចារឹកដើម្បីកត់ត្រានៅសត្រ័យបេដុកតំបន់នេះខ្ញុំមានតាំងសិលាចារឹកយ៉ាងច្រើនតាមសិលាចារឹករបស់គេធ្វើដោយថ្មកែវសរសេរអក្សរថៃបាលីថៃហើយលាបពណ៌មាសច្រើនទៅទាំងណាឲ្យធំលែងនេះបរិវេណធំមែនទេនេះទៅពេលបានមួយកន្លែងទូទេនៅខាងនោះច្រើនខាងក្នុងច្រើនទៀតឆ្ងាយខាងនោះគឺបរិវេណជុំវិញសាលាទីត្រង់នោះទេហើយគេបានចរិតនៅបល្ល័យវិញបល្ល័យប្រត្រៃវិដកជាសម្បល័យសត្វតែទេដោយអក្សរថៃអក្សរស្អិតណាស់ទៅមួយតាំងជាកំពស់រវាង2ម៉ែត្របណ្ដោយរៀង1ម៉ែត្រមួយតាំងទៅទៅធ្វើមួយជួរមួយជួរបីផ្ទាំងបីផ្ទាំងចាប់គ្នាសរសេរអក្សរសាងសង់ច្រើនមែនទេគឺតែបេដុកទាំងអស់នៅទីនេះបានច្រើននៅក្នុងផ្ទាំងសិលាទាំងអស់នេះរាវិហារមួយនេះធំមែនហើយតម្កល់នៅខាងសិលាចារឹកតែបិដកនេះទាំងអស់មានបរិវេណកណ្ដាលនេះបរិវេណកណ្ដាលខាងក្រៅគឺសម្រាប់តម្កល់ព្រះបដិមាករមួយអង្គក្រៅពីនេះគឺសិលាចារឹកទាំងអស់